សហរដ្ឋអាមេរិកបានបញ្ជូនមីស៊ីលកាន់តែច្រើនឡើងៗទៅឲ្យអ៊ុយក្រែនដើម្បីវាយបកលើរុស្ស៊ីស្របពេលសង្គ្រាមការវាយប្រហារគ្នា កំពុងតែក្តៅគគុករវាងកងទ័ពអ៊ុយក្រែននិងកម្លាំងយោធារបស់រុស្ស៊ីសារអាមេរិកបានអនុម័តឲ្យដឹកជញ្ជូនមីស៊ីលប្រឆាំងយន្តហោះនិងប្រឆាំងរថក្រោះរបបណ្ដាម្ព្រមទាំងសម្ភារៈសឹកកាន់តែច្រើនឡើងដើម្បីជួយអ៊ុយក្រែនដើម្បីការការពារប្រទេសរបស់ពួកគេសារអាមេរិកនៅថ្ងៃទី8ខែមីនាឆ្នាំ2022នេះអាមេរិកបានអនុម័តឲ្យដឹកជញ្ជូនគ្រឿងយន្តបកបន្តမ်းទៀតទៅកាន់ប្រទេសអ៊ុយក្រែន រដ្ឋសន្យាការពីជាតិអាមេរិកបានចោទផ្សាយនៅគ្រឿងយុទ្ធឧបករណ៍ត្រូវបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែនមានដូចជាមីស៊ីលប្រឆាំងយន្តហោះចម្បាំងយ៉ាងតិច1400ដុំប្រព័ន្ធមីស៊ីលប្រឆាំងរថពាសដែកប្រភេទ Javelin ចំនួន5000ដុំអាវុធខ្នាតតូច7000ដុំនិងគ្រាប់គំភ្លើងចំនួន50លានគ្រាប់ក្រោយពីនេះអ៊ុយក្រែនក៏កំពុងតែទទួលបានឧបករណ៍និង mu សុខភាពចំនួន45000ឈុត ប្រព័ន្ធបាញ់រ OCKET នាំផ្លូវដោយ laser ឧបករណ៍មើលពីយប់ប្រព័ន្ធរូបភាពកម្ដៅនិងអុបតិចជាច្រើនទៀតលោក Joe Biden បានសម្រេចបញ្ជូនគ្រឿងយន្តឧបករណ៍និងជំនួយមនុស្សធម៌ជាបន្តបន្ទាប់មានទឹកប្រាក់ជាង1000000ដុល្លារទៅជួយដល់ប្រទេសអ៊ុយក្រែនក្រោយពីព្រឹត្តិការណ៍សហរដ្ឋអាមេរិកការ២ខែមុនបានអនុម័តគ ench ាប់ថាវិការចំនួន13ក្បៀស6000000ដុល្លារសម្រាប់ជួយដល់អឺរ៉ុបខាងកើតមួយនេះដែលរងក្នុងការឈ្លានពានពីកម្លាំងយោធារុស្ស៊ី អរជាពូអត្បတ်ព័រមិនីសសំមិនចាប់តែប៉ុណ្ណេះហើយយើងងាកមកកាន់សហភាពអឺរ៉ុបវិញម្ដងដល់ពេលនេះគឺບັນដាប្រទេសសហភាពអឺរ៉ុបបានយល់ព្រមដាក់ទណ្ឌកម្មថ្មីលើប្រទេសរុស្ស៊ីរួមទាំងភួងថ្មផងដែរບັນដាប្រទេសសហភាពអឺរ៉ុប ការិយាទីថ្ងៃព្រហស្បតិ៍បានអនុម័តដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីទាំងការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបឬការនាំចូលភួងថ្មបន្ទាប់ពីមានផតថៅក្នុងការធ្វើទណ្ឌកម្មនិងការសម្ឡាប់ដាក់កាតចិញ្ចែងពីដំបានសង្គ្រាមនៅខាងក្រៅក្រុងគីវប្រធានសហភាពអឺរ៉ុបដឹកនាំដោយបារាំងបានប្រកាសថា ការហាមឃាត់ការនាំចូលនៅប្រជុំថ្មនឹងក្លាយជាតន្តកម្មដំបូងរបស់សហភាពអឺរ៉ុបដែលផ្ដោតលើឧស្សាហកម្មធ ाम ពុលដល់កកកប់របស់រុស្ស៊ីជំនវិញសង្គ្រាមរបស់ខ្លួននៅអ៊ុយក្រែនហើយត្រូវបានគេប៉ាន់ប្រមាណថាមានតម្លៃប្រមាណ4000លានអឺរ៉ូឬស្មើនឹង 4ក្បៀស4000លានដុល្លារក្នុងមួយឆ្នាំទន្ទឹមនឹងនេះ EU បានចាប់ផ្ដើមធ្វើការដាក់ទណ្ឌកម្មបន្ថែមទៀតរួមជាមួយនឹងការនាំចូលប្រេងផងដែរប្រធាន EU និយាយថាកិច្ចចាប់នេះនឹងមានសារៈសំខាន់ណាស់នឹងពង្រឹងការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ី ទៅកាន់វិស័យថ្មីនិងពួកមហាសដ្ឋេជាច្រើនទៀតរួមទាំងម न्त्री ពពន់និងការខុសស្នាសន្តិសុខយោធានិងបច្ចេកាវិជាខ្ពស់ដែលភ្ជាប់ទៅនឹងសង្គ្រាមអ៊ុយក្រែនកិច្ចប្រជុំនេះត្រូវបានបដិការយល់ព្រមខាងនយោបាយចុងក្រោយនៅក្នុងកិច្ចប្រជុំរបស់អាយការដ្ឋតូត EU ហើយនឹងត្រូវបានអនុម័តនៅពេលដែលចេញផ្សាយក្នុងនិទានុប្បវត្តិផ្លូវការរបស់ EU ដែលដំណើរជាចេញនៅថ្ងៃសប្តាហ៍នេះ។ រដ្ឋមន្ត្រីនេះជាហាមឃាត់អូស្មန်ធម្មជាតិនៅតែមិនទាន់សម្រេចបានឡើយក៏បន្តតែមិនមែនដោយសារខ្វះការគ្រប់ត្រើពីសភីអឺរ៉ុបនោះទេសភីបានអនុម័តសេចក្តីសម្រេចចិត្តមួយក្នុងសំឡេង522និង19អនុពវិាតដោយទៀមទាហុំពាត់ទាំងស្រុងលើការនាំចូលជា ung ថ្មអន្តនៈណូក្លេអែរនិងអូស្មန်របស់រុស្សី ទូបីចំណាត់ការនេះបានគូបញ្ជាពីការផ្តាច់ញាចិត្តរបស់សហភាពអឺរ៉ុបក្នុងការធ្វើសកម្មភាពប្រឆាំងនិងវិមានក្រុមឡាំងក៏ដោយក៏បតែវាគ្មានអវ័យក្រៅពីតំនន់ស្លេធធននោះទេពីព្រោះអាស្រ័យលើរដ្ឋសមាជិកខ្លួនឯងក្នុងការដាក់បំរាមបែបនេះជាឯកជនហើយធម្មពលគឺជាកន្លឹះក្នុងការដំណើរដំណើកពាណិជ្ជកម្មរបស់អឺរ៉ុបជាមួយនឹងរុស្ស៊ីប្រធានកិច្ចការបរទេស EU លោកស្រី Joseph Borrell បាននិយាយថាប្លុក 27ប្រទេសកំពុងចំណាយប្រាក់1000000អឺរ៉ូក្នុងមួយថ្ងៃសម្រាប់គុតគួងធម្មពលស្មើនឹងជាង3500000អឺរ៉ូចាប់ពីសង្គ្រាមបានចាប់ដើមក្រោយមកនៅថ្ងៃប្រហ័សប្រធានគណៈកម្មការអឺរ៉ុបលោកស្រីយូសូលាវនដឺលីយ៉ាន់បាននិយាយថាប្រសិនបើមិនមានអ៊ូស្ម៉ាន់ទីប្រេងនឹងថាត់ក្នុងបញ្ជីក្នុងពេលឆាប់ៗនេះ លោកស្រីបានប្រាប់អ្នកយកព័ត៌មានថាជាមធ្យមបតបដែលយើងកំពុងសំឡឹងមើលយ៉ាងដិតដាននោះគឺប្រេងដូច្នេះសូមត្រៀមខ្លួនចាប់ផ្តាច់ប្រេងបាទចំពោះអត្ថបទព័ត៌មាននេះសូមមជ្ឈាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា